អេម៉ាយបាទយងសួស្តីពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel Motocross OA ឥឡូវនេះគឺខ្ញុំតភាកពីវីដេអូដែលខ្ញុំជិះម៉ូតូកាត់អីអូយញ៉ៃញ៉ៃអ្នកនរគ្នាបាទតនៅកន្លែងដដែលហ្នឹងគឺទឹកជ្រោះភ្នំអេទឹកជ្រោះអីនេះស្រែអំពិលអើគឺមកដល់ហ្នឹងគឺមានអារម្មណ៍ថាស្រស់ស្រាយហើយមែនទេហើយនៅមេមេគឺនៅខាងលើបាទហើយទឹកត្រជាក់ដែរអ្នកនរគ្នាអើយអឥឡូវគឺខ្ញុំជាមួយទឹកតិចសិនជាមួយទាំងអស់មកថតចែកជូនអ្នកនរគ្នាឲ្យមើលនេះគឺវីដេអូនេះគឺខ្ញុំធ្វើដាច់ដោយឡែកពីវីដេអូមុនណាហើយទៀតគឺខ្ញុំនឹងទៅលើទៀតអ្នកនរគ្នាបាទអ1 2 3មកនៅមកដល់ខាងហ្នឹងគឺថាតែភ្នំមែនទេគឺថាតែភ្នំមកនៅខាងហ្នឹងណាគឺឥឡូវខ្ញុំមកយកទៅមួយទៅជួបមេនៅលើហើយមកតែធ្វើអត់អីអើគាត់ថាយកជីម៉ូតូមករៀងផត់ដែរប៉ុន្តែមកដល់មានអារម្មណ៍ថាស្រស់ស្រាយមែនទេមានព្រៃភ្នំមានទឹកលេងសប្បាយអេមអើហើយមេនៅខាងលើនេះមិញណាហើយមេមិញលេងច្បាច់ទៅហើយមេមេលេងច្បាច់លេងទៅណែទៅទៀតទៅទៀតទៀតហើយខ្ញុំមើលបដាច្រើនអេអេអេអត់ចុះតែក៏ស្មានដែរហើយមេអត់ជាអត់ជាដែរជាអីយ៉ាឆៃអូល្អឡាជាអីល្អដល់ហៅមួយជើងមួយខ្ញុំទៅចង់ហៅកញ្ចក់នេះហៅបានទេវិញទៅខាងលើតិចទៅអូហើយអត់ទេគឺលយមែនទេទឹកហ្នឹងមេមេបងលេងមេដល់ថ្មីមេអេមកតែគឺលយមែនទេមកហើយពួកយើងមកនេះគឺនៅលើទីហ្នឹងនៅខាងលើនេះគឺមានទៅនេះដល់ដល់ណាដែរអ្នកនរគ្នាបាទគឺអ្នកនរគ្នាមើលទៅគឺអេមមែនទេអូបាយបាយមកគាត់ថាខ្ញុំចង់ហើយខ្លាចនិយាយពិបាកប៉ុន្តែមកដល់គឺសบายមែនទេអឺហើយខ្ញុំលឺថាកន្លែងនេះវាទៅតែរកឃើញថ្មីទេខ្ញុំមកដឹងថាមិនដែរគាត់តែលឺតាមគេថាដែរណាគេថាកន្លែងទៅឃើញថ្មីឃើញថ្មីអញ្ចឹងណាអឺដូចថាជាអត់ទាន់មានអីលក្ខណៈថាឲ្យរីកចម្រើនច្រើនហ្នឹងទេអូយជាអីជាមែនហូអូដៃមេកូនទៅអីហូមកឡាប់មេហើយមេខ្វាច់អីមេអូមិនមែនបាទមកតាមជ្រួញអីអូអេមែនណែមកតែខំអត់ដល់នេះបាទហ៊ូលោណាអឺនៅខាងក្រោមស្អាខ្សាច់ណែដល់គ្នាបាទនៅខាងក្រោមនេះហេខ្សាច់ប៉ុន្តែជាលក្ខណៈខ្សាច់គ្រូធំធំដូចថាវាទូចទូចយន្តណាហើយទេនៅខាងក្រោមហើយទឹកខ្លាឆ្វងណែដល់គ្នាបាទ
គឺទឹកថ្លាមែនទេនោះនេះគឺថ្លាទឹកហូរត្រជាក់ស្អាតមែនទេហើយម៉ោង3ពួកយើងនឹងទៅផ្ទះវិញហើយម៉ោង3គឺទៅផ្ទះវិញបាទអើយើងទៅតម្រូវបានឃើញទេសភាពបែបនេះអ្នកនរគ្នាបាទនៅខាងខ្ញុំគឺអត់មានទេអើតើជីឆ្លងខែឆ្លងស្រុកមកបានមាននោះនេះបង LP ម៉ូតូផាតហើយបាទលេងហើយហើមីជើងមួយហើយដែរពីតែទៀតឡាយចាំមើលសិនមើលថាចាំបានទៅកន្លែងខាងផ្សេងទៀតគឺខ្ញុំនឹងថតចែកជូនអ្នកនរគ្នាទៅមើលទៀតដល់ខ្ញុំចាំមើលអឺមកទេទេបាទឥឡូវគឺមើលទៅបាទនឹងឯងនំឡើងទៅអូទឹកទឹកជ្រោះមិនដឹងថាទៅដល់ណាទេអឺឥឡូវកំពុងឡើងទៅបាទអត់ដឹងថាឡើងទៅដល់ណាទេហើយ GoPro ជិតអស់ថ្មទៀតញ៉ាំបានដូចថ្មផងនឹងឡើងតំណងទៅអូអ្នកនរគ្នាបាទគឺមកដល់នេះគឺស្អាតជាងនៅក្រោមទៀតបាទនេះអូដេមដាវដល់នេះភ្លៀងនៅនោះមិនអត់ភ្លៀងទេអូនៅនេះគឺច្រើនទៀតអ្នកនរគ្នាឥឡូវនេះគឺខ្ញុំមកដល់កន្លែងផ្សេងនៅលើភ្នំនេះហើយអ្នកនរគ្នាមើលនេះទៅបាទអឺតាមថារីស្ងាត់ដែរទេគឺនៅនេះណូអែមហ្នឹងឯងទឹកជ្រោះមិនទូចណាអ្នកនរគ្នាគឺតាមចលងភ្នំនេះអឺគឺតាមចលងភ្នំហើយអូទឹកច្រើនមែនទែនអឺគឺខ្ញុំដើរអស់ទេអ្នកនរគ្នាហើយឥឡូវនេះគឺមេឃភ្លៀងទៀតអមដល់ហើយទៅដល់ណាទេអ្នកនរគ្នាព្រោះរសារឲ្យតែមានភ្នំគឺតែមានទឹកជ្រោះហើយគឺអែមមែនទេអូហើយនៅនឹងគឺមានដាក់ធុងសំរាមដាក់អីហើយជាពាត់ភ្នំអ្នកនរគ្នាបាទឥឡូវគឺមកដល់ហ្នឹងគឺមេឃភ្លៀងហើយហើយតែមានណោទៅខាងខាងណោទៀតជាមួយខ្ញុំទៅលេងលេងទៀតខាងហ្នឹងប្រហែលជាកលាំងភ្នំតែម្ដងអឺឥឡូវគឺប្រហែលជាខ្ញុំដើរអស់ទេណូនៅទៅឆ្ងាយទៀតហើយទឹកអ្នកនរគ្នាមើលខាងនេះបាទអូគឺមានដឹងប្រមាណជាន់ប្រមាណតង់ទេអឺបាទស្រុកខ្មែរហ្នឹងគឺរមណីយដ្ឋានធម្មជាតិគឺស្អាតមែនទែនហើយមានព្រៃមានអីអូលយមែនទែនបាទហើយកន្លែងធំសម្រាប់ម្ល៉េះអីគឺគាត់មានឲ្យដាក់ទាំងអស់ហើយប្រហែលជាខ្ញុំដើរអស់ទេមកហ្នឹងគាត់ថាតែម៉ោង3ទៅវិញឥឡូវម៉ោង 7:00 ហើយបាទម៉ោង3ទៅផ្ទះវិញហើយហើយនឹងដល់ផ្ទះហងម៉ានទេហើយនឹងទៅដល់ណាទៀតទេឥឡូវខ្ញុំឈប់ដើរទៅនឹងហើយអ្នកនរគ្នាបាទគឺបកក្រោយវិញហើយគឺនៅទៅនោះឆ្ងាយទៀតឥឡូវឲ្យមើលនេះបាទអឺមើលទៅបាទសត្វតែថ្មធំធំទឹកហូរហើយមិនទឹកតិចទេទឹកច្រើនណាទឹកហូរពីនឹងហើយទឹកក្រោមទៅក្រោមទៀតហើយទឹកឡើងខ្លាឆ្វង់អ្នកនរគ្នាមើលឃើញបាតទៅបាទហើយខ្ញុំឃើញអ្នកនរគ្នាឃើញថារាក់គឺទឹកជ្រៅមើលនឹងកាមេរ៉ាឃើញរាក់ណាស់ណាអញ្ចឹងហើយអាដឹងមានដល់ពីជំនាន់ណាមកទេគេទៅតែរកឃើញមិនថាតាមគេដែរខ្ញុំមិនដឹងដែរបាទអ្នកនរគ្នាមកដល់ជំនោមែនទេអេមែនទេណាខ្ញុំមកអត់អើគាត់ខោ
អឺមិត្តរួមក្រុមទាំងអស់គឺអត់បានទៅណាទេបាទគូនៅយាមតូបនៅនេះនៅកវលកវលទឹកឆ្លុកអូខ្ញុំដើរឡើងទៅលើអូសាងសង់អាងទឹកទៀតអេអេមកប្រូអឺនៅហ្នឹងគេថាហ្នឹងជាន់ទី1នៅនោះជាន់ទី2ហើយថាការចូលឆ្នាំគឺមនុស្សមកលេងច្រើនហើយយើងមិនថាគេទៅបកកាថ្មីការពុតនៅហ្នឹងគេមកលេងជាង20ឆ្នាំហើយស៊ូគេមិញនៅយើងជាន់ទី1រីឯបើជាន់ទី2នៅលើនោះគឺវាជ្រៅអីយ៉ាអើបោះឆាឈួងឲ្យធ្វើវីដេអូម៉ូតូហ្នឹងសិនសំមិនឲ្យធ្វើវីដេអូកំ្លែងវ៉ៃញ៉ៃក៏សោយមិនដឹងវីដេអូអីទៅញ៉ៃញ៉ៃបាទពួកគាត់គឺរៀបចំណ៎ណ៎រៀបចំធ្វើអាងតាក់ក្រុមមនីយឋានធម្មជាតិណ៎ទៀតហើយទៀតហើយអូយកែផែទឹកញ៉ៃញ៉ៃទៅដល់ណាដល់ពោតអត់ហើយអូម៉ាក់ដល់ខោអើឆ្ងោកមើថ្មមកប្រឡូកបែកថ្មធម្មជាតិយកតែថ្មធម្មជាតិអើហើយម៉ូតូពួកគាត់គឺអត់ទាន់បានរីវីយូទេអ្នកនរអង្គនេះមើលទេយ៉ាមើលឲ្យចេញពីនឹងទៅសិនចាំថតរីវីយូអញ្ចឹងមកហ្នឹងហើយហ្នឹងហើយខំត្រូវហើយយើងលេងចាប់ទៅហើយគេនិយាយភ្លៀងហីហ្នឹងហើយហ្នឹងទៅតែម្ដងអូលើការងារឯមេណាអរេអាកាសទន
ចឹងហើយដាក់អូហើយសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តវីដេអូមួយនេះព្រោះសារតែខំប្រឹងមកពីចង្ងាយមែនទែនដើម្បីមកថតវីដេអូនៅនេះឲ្យអ្នកនរគ្នាបានមើលបាទអញ្ចឹងគឺវេទនាដែរណាគាត់ថាវេទនាផងសុបាយផងអញ្ចឹងអ្នកនរគ្នាបាទគឺជីវិតអ្នកធ្វើវីដេអូគឺតែប៉ុណ្ណាមេចង់ភ្លៀងទៀតអ្នកនរគ្នាបាទបាទអញ្ចឹងអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាទ